ទស្សនវិជ្ជាជាទីមេត្រីទីក្រុងយ៉ាងកនប្រទេសមីយ៉ាន់ម៉ាខណៈពេលដែលការតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធារបស់មីយ៉ាន់ម៉ានាពេលថ្មីៗនេះនៅតែបន្តកើតមានពាសពេញប្រទេសការឆ្លើយតបរបស់មន្ត្រីនគរបាលក៏កាន់តែធ្ងន់ធ្ងរទៅដូចគ្នានៅក្នុងទីក្រុងម៉ាន់ដាឡៃនិងណៃពីដោជាទីក្រុងធំៗរបស់ប្រទេសកម្លាំងសន្តិសុខបានដាក់ពង្រាយឧស្ម័នបង្ហូរទឹកភ្នែកការដងបាញ់ទឹកក្របកំភ្លើងដែលមានស្រោបកៅស៊ូនិងសំបីតែកំភ្លើងពិតផងដែរនគរបាលនៅទីក្រុងណៃពីដោបានបាញ់ប្រហារទៅលើស្ត្រីអាយុ19ឆ្នាំម្នាក់ចំក្បាលពោះនៅសប្តាហ៍នេះហើយត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ខណៈលោកគ្រូពេទ្យបាននិយាយថាមានសង្ឃឹមតិចតួចណាស់ការបង្ក្រាបបាននេះធ្វើឲ្យមានការចងចាំឡើងវិញនៅបាតុកម្មកាលពីឆ្នាំ1988និងឆ្នាំ2007នៅពេលការបះបោរទ្រង់ទ្រាយធំប្រឆាំងនឹងការគ្រប់គ្រងរបស់យោធាត្រូវបានបង្ក្រាបយ៉ាងសាហាវធ្វើឲ្យមនុស្សរាប់រយពាន់នាក់បានស្លាប់ប៉ុន្តែការតវ៉ាលើកនេះអ្នកដឹកនាំក្រុមអ្នកតវ៉ាជាច្រើនគឺស្ថិតនៅក្នុងវ័យជំទង់និងវ័យជាង20ឆ្នាំដោយអ្នកខ្លះនៅក្មេងមិនបានចងចាំពីអំពើហិង្សានៅឆ្នាំ2007ទេនៅពេលពួកគេនិយាយអំពីមូលហេតុដែលពួកគេតវ៉ាពួកគេនិយាយអំពីអនាគតមិនមែនអតីតកាលទេពួកគេនឹងមិនដាក់ថវិកាណាមួយនៅក្នុងវិស័យអប់រំទេហើយបន្ទាប់មកពួកគេនឹងបញ្ជូនកូនកូនរបស់ពួកគេទៅសាលាអន្តរជាតិល្បីៗនេះមកតាមសម្ដីយុវជនអាយុ23ឆ្នាំដែលបានចេញមកតវ៉ានៅថ្ងៃពុធនៅទីក្រុងយ៉ាងកនជាមួយនឹងមិត្តភ័ក្តិរបស់គេមិនខុសពីអ្នកដទៃទៀតដែរការតវ៉ាបាននាំមកនូវគំនិតច្នៃប្រឌិតរបស់យុវជនពួកគេខ្លះស្លៀកពាក់បែបប្រពៃណីគីម៉ូណូនឹងការកាន់បដាសរសេរពាក្យប្រមាថសញ្ញាកំ plaign កំ plaign រាប់បញ្ចូលទាំងការសើចំអកអំពីកម្ពុជារបស់ឧត្តមសេនីយ៍មីនអាងហុលអេងជាដើមប៉ុន្តែហេតុផលរបស់ពួកគេសម្រាប់ការតវ៉ាគឺមានលក្ខណៈធ្ងន់ធ្ងរយុវជនដដែលបាននិយាយថាយោធានឹងបំផ្លាញអ្វីៗគ្រប់យ៉ាងសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែ 1% នៃប្រជាជនប៉ុណ្ណោះពួកគេនឹងទុកឲ្យមនុស្សគ្រប់គ្នាមិនបានរៀនសូត្រហើយពួកគេនឹងកាន់តែក្រខ្លាំងឡើងពួកយើងព្រួយបារម្ភដែរថាវានឹងក្លាយជាអនាគតរបស់យើងខណៈពេលដែលនគរបាលនៅទីក្រុងយ៉ាងកនបានផ្អាកមិនប្រើអំពើហិង្សាក្រុមអ្នកតវ៉ាសុទ្ធតែដឹងអំពីហានិភ័យផងដែរពួកយើងមានការព្រួយបារម្ភចំពោះអ្វីដែលអាចនឹងកើតឡើងប៉ុន្តែពួកយើងភាគច្រើនមានការព្រួយបារម្ភកាន់តែខ្លាំងអំពីយោធាដែលនឹងចូលមកគ្រប់គ្រងប្រទេសរបស់យើងម្ដងទៀតច្រើនជាងនេះបើតាមសម្ដីរបស់យុវជនខាងលើដដែលសូមរំលឹកថាកាលពីថ្ងៃទី1ខែកុម្ភៈយោធាបានផ្ដួលរំលំរដ្ឋាភិបាលជាប់ឆ្នោតធ្វើការឃុំខ្លួនអ្នកប្រឹក្សារដ្ឋគឺលោកស្រីអ៊ុងសានស៊ូជីប្រធានាធិបតីលោកវិនម៉ៃអិនព្រមទាំងមេដឹកនាំសម្ព័ន្ធភាពជាតិដើម្បីប្រជាធិបតេយ្យដែលបានឈ្នះយ៉ាងភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020មេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ